ប្រុសនៅកម្ពុជាធ្វើការ8តំណែងនេះលោយខ្លាំងហើយល្បីថាស្រីស្រឡាញ់ច្រើនគ្រប់ការងារទាំងអស់មិនថាមុខតំណែងអ្វីសុទ្ធតែមានតម្លៃនិងមានចំណុចពិសេសទាំងអស់លើកលែងតែការងារទុច្ចរិតតែប៉ុណ្ណោះតែថ្ងៃនេះប្រជាប្រិយសូមលើកយកការងារ8មុខតំណែងដែលមានភាពលេចធ្លោខ្លាំងហើយតម្រាំតែទទួលបានមុខតំណែងទាំងនេះគឺទាមទារនូវសមត្ថភាពដ៏ពូកែនិងគុណសម្បត្តិច្រើនយ៉ាងណាស់ដូច្នេះសូមមកដឹងទាំងអស់គ្នា1អ្នកបើកយន្តហោះមានយុវជនកម្ពុជាមិនច្រើនប្រមាណឡើយបានក្លាយទៅជាអ្នកបើកយន្តហោះដោយសារតែការសិក្សាទៅលើមុខជំនាញនេះត្រូវសិក្សានៅឯបរទេសនិងត្រូវចំណាយប្រាក់រាប់ម៉ឺនដុល្លារទម្រាំក្លាយជាអ្នកបើកយន្តហោះម្នាក់ត្រូវទាមទារលក្ខខណ្ឌជាច្រើនទាំងរូបសម្បត្តិកាយសម្បទាសុខភាពភាពស្វាហាប់ភាពក្លាហានស្មារតីខ្ពស់ពិសេសនោះចេះភាសាអង់គ្លេសយ៉ាងច្បាស់បំផុតប្រាក់ខែដែលទទួលបានពីមុខតំណែងនេះនៅក្នុងប្រទេសកម្ពុជាត្រូវបានគេទម្លាយថាមិនក្រោម20,000ដុល្លារនោះទេ2សាវនករចំណែកឯអ្នកដែលធ្វើការជាសាវនករក៏មិនធម្មតាដែរក្រោយបញ្ចប់ការសិក្សាលើមុខជំនាញសាវនកម្មគេមានឱកាសបំពេញការងារនៅក្រសួងសេដ្ឋកិច្ចឬក្រសួងនានាឬបណ្ដាធនាគារក្រុមហ៊ុនឯកជនធំៗតំណែងនេះមានតួនាទីសំខាន់ដូចជាពិនិត្យឡើងវិញលើមុខងារសកម្មភាពកិច្ចប្រតិបត្តិការនិងកម្មវិធីរបស់អង្គភាពក្នុងការិយាបរិច្ឆេទសំស្របរបស់ថ្នាក់ដឹកនាំក្នុងការអនុវត្តឲ្យបានត្រឹមត្រូវលើការបង្កើតផែនការការតម្រង់ទិសការចាត់ចែងនិងការត្រួតពិនិត្យដោយផ្អែកតាមគោលការណ៍ណែនាំគោលនយោបាយនិងនីតិវិធីនៃការគ្រប់គ្រងឲ្យបានត្រឹមត្រូវតាមគោលដៅរបស់អង្គភាពនីមួយនីមួយចំណែកឯប្រាក់ខែឬក៏ប្រាក់កម្រៃដែលបានមកពីមុខតំណែងនេះក្នុងមួយខែអាចទទួលបានរាប់ពាន់ដុល្លារឯណោះ3វិជ្ជបណ្ឌិតនិយាយពីរឿងប្រាក់ចំណូលវិញគឺដឹងស្រាប់ហើយការជួយសង្គ្រោះអាយុជីវិតមនុស្សនឹងទទួលបានប្រាក់កម្រៃមកវិញក៏មិនតិចដែរអ្វីត្បិតតែត្រូវចំណាយអស់ប្រាក់រាប់ពាន់ដុល្លារលើការសិក្សាតែក្រោយរៀនចប់គេអាចក្លាយទៅជាគ្រូពេទ្យប្រចាំមន្ទីរពេទ្យធំៗអាចក្លាយទៅជាឱសថការីទៅតាមជំនាញដែលពួកគេបានសិក្សានៅពេលរៀបការហើយគេនឹងក្លាយទៅជាគ្រូពេទ្យប្រចាំគ្រួសារពេលមានឈឺថ្កាត់យប់រលប់មិនចាំបាច់រត់ទៅណាឆ្ងាយហើយគេអាចមើលថែប្រពន្ធកូនជាទីស្រឡាញ់ព្រមទាំងឪពុកម្ដាយទាំងសងខាងផងដែរ4មេធាវីការងារជាមេធាវីធ្វើត្បិតតែពុំសូវមានពេលវេលាគ្រប់គ្រាន់មែនតែដឹងស្រាប់ហើយក្នុងដំណើរដោះស្រាយរឿងក្តីនីមួយនីមួយគេទទួលបានប្រាក់ចំណូលពីកូនក្តីមិនតិចឡើយដល់ខ្ទង់ម៉ឺនដុល្លារក៏មានម្យ៉ាងទៀតប្រសិនបើស្រីមានប្តីជាអ្នកចេះច្បាប់បែបនេះគឺសំណាងណាស់ព្រោះគេមានមូលដ្ឋានគ្រឹះយ៉ាងច្បាស់លាស់ក្នុងការដោះស្រាយបញ្ហាដូច្នេះពេលមានបញ្ហានៅក្នុងគ្រួសារគេជាអ្នករកផ្លូវចេញដល់ប្រសើរបំផុត5វិស្វករសំណង់ស៊ីវិលអ្នកដែលធ្វើការក្នុងមុខតំណែងនេះភាគច្រើនគឺជាអ្នករៀបចំសំណង់ស្ថាប័នឯកជននិងសាធារណៈដូចជាហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផ្លូវដែកធារាសាស្ត្រនិងប្រព័ន្ធសម្អាតទឹកស្ពាននិងសំណង់ផ្សេងៗជាដើមអ្នកដែលធ្វើការក្នុងមុខតំណែងនេះមានតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមគម្រោងវិនិយោគធំៗរបស់ក្រុមហ៊ុនឯកជននានានិងគម្រោងរបស់រាជរដ្ឋាភិបាលទៅលើការត្រួតពិនិត្យលក្ខណៈបច្ចេកទេសសាងសង់ចំណែកឯប្រាក់កម្រៃគឺទទួលបានជាកញ្ចប់តែម្ដងក្នុងមួយគម្រោងអាចដល់ខ្ទង់ពាន់ដុល្លារឯណោះ6វិស្វករអគ្គិសនីមុននឹងក្លាយទៅជាវិស្វករអគ្គិសនីម្នាក់និស្សិតត្រូវសិក្សាលើមុខជំនាញសំខាន់ៗមួយចំនួនដូចជាអេឡិចត្រូនិក Digital សៀគ្វីអគ្គិសនី Electronic Solid State គមនាគមន៍និងគ្រឿងយន្តប្រើថាមពលនិងអគ្គិសនីជាដើមវិស្វកម្មអគ្គិសនីបណ្ដុះបណ្ដាលឲ្យនិស្សិតមានអាជីពជាអ្នកបច្ចេកវិទ្យាវិស្វកម្មអគ្គិសនីអ្នកបញ្ចប់ការសិក្សានឹងមានជំនាញនិងចំណេះដឹងសំខាន់សម្រាប់ធ្វើការក្នុងវិស័យអគ្គិសនីអេឡិចត្រូនិកនិងកុំព្យូទ័រចំណែកឯតម្រូវការធនធានមនុស្សគឺមានច្រើនរីឯអ្នកសិក្សាមិនសូវមាននោះឡើយដូច្នេះហើយទើបអ្នកដែលធ្វើការនៅក្នុងវិស័យនេះទទួលបានប្រាក់បៀវត្សខ្ពស់7អ្នកពោដែលមានវិជ្ជាឬហៅថា IT ក្នុងដំណើរប្រតិបត្តិការរបស់អង្គភាពមួយមិនថាក្រុមហ៊ុនឯកជនឬស្ថាប័នរដ្ឋឡើយគឺមិនអាចខ្វះអ្នកពោដែលមានវិជ្ជាបាននោះឡើយធ្វើយ៉ាងណាឲ្យអង្គភាពមានភាពរីកចម្រើនស្របទៅតាមបច្ចេកវិទ្យាដ៏ជឿនលឿនប្រាក់ខែដែល IT ទទួលបានវិញត្រូវបានគេដឹងថាមានដល់ខ្ទង់ពាន់ដុល្លារឯណោះ8ស្ថាបត្យករការសិក្សាទៅលើមុខជំនាញស្ថាបត្យកម្មវិញគឺមិនងាយស្រួលឡើយហើយតម្រូវទទួលបានមុខតំណែងជាស្ថាបត្យករក៏កាន់តែមិនងាយស្រួលថែមទៀតតម្រូវតែក្លាយទៅជាស្ថាបត្យករម្នាក់បានលុះត្រាតែយល់ដឹងពីការរចនានិងយល់ដឹងពីសំណង់អគារឲ្យបានច្បាស់លាស់មិនតែប៉ុណ្ណោះគឺត្រូវយល់ដឹងជាពហុជំនាញមានជាអាសិល្បៈវប្បធម៌ប្រវត្តិសាស្ត្រសេដ្ឋកិច្ចនយោបាយនិងបរិស្ថានជាដើមនិយាយជារួមស្ថាបត្យករមិនមែនជាអ្នកគូសប្លង់ទេតែជាអ្នកសិក្សាគម្រោងប្លង់ស្ថាបត្យកម្មស្ថាបត្យករត្រូវមានវិជ្ជាជីវៈត្រឹមត្រូវព្រោះរាល់ការសម្រេចចិត្តរបស់ស្ថាបត្យករគឺទាក់ទងដល់សុវត្ថិភាពសាធារណៈយ៉ាងណាក្ដីទោះបីជាមុខតំណែងទាមទារនូវគុណសម្បត្តិដ៏ច្រើនមែនតែកម្រៃដែលទទួលបានមកវិញធានាថាមិនខកចិត្តឡើយអាចចិញ្ចឹមជីវិតបានយ៉ាងសុខដុមរមនា
នេះគឺជាការងារទាំង8មុខតំណែងដែលល្បីថាទទួលបានប្រាក់ខែខ្ពស់នៅពេលដែលធ្វើការងារទាំងនោះតែយ៉ាងណាក្តីតំណែងផ្សេងៗទៀតនៅក្នុងប្រទេសកម្ពុជាក៏មានច្រើនសម្បូរបែបអាស្រ័យទៅលើសមត្ថភាពនិងទេពកោសល្យរបស់មនុស្សម្នាក់ៗ